สวัสดีบ้องๆบ่าថ្ងៃនេះធ្វើវីដេអូការបាញ់ថ្នាំរូបហើយបាទបងប្អូនធ្លាប់តែឃើញរូបដែលមិនតាន់ហើយថ្ងៃនេះឡើយរូបហើយហើយបាទបាញ់ថ្នាំបាទបាទថ្ងៃនេះរូបហើយហើយបាទបាញ់ថ្នាំបាទបាញ់ថ្នាំអញ្ចឹងក៏ធ្វើវីដេអូមកហាយបងប្អូនថារូបហើយបើឃើញតារូបមិនហើយឥឡូវបានហើយហើយបានធ្វើវីដេអូឲ្យបងប្អូនមើលបាទ ពេញចិត្តនឹងធ្វើវីដេអូខាងចម្លាក់នេះបាទសូមសាប់ស្ក្រាបម្នាក់មួយបងប្អូនបាទហើយយើងបាញ់សម្រាប់ហើយអានេះយើងគេហៅលីងថ្នាំបាទកន្លែងណាខ្វះខាតអីតិចតួចយើងជួសជុលឡើងវិញ Hit